អត់មានដើមទៀតទេមកកណាត់ពិតហើយបែរជាមានតយងមានផ្លែនេះបងប្អូនមើលហើយនេះផ្លែនេះមកឆ្ងាញ់ដើមនេះគឺគេកាប់ដាច់ប៉ុណ្ណេះហ៎បងប្អូនកាប់ដាច់ប៉ិតហើយដែលដើមនេះដាច់បន្ទាប់ពីដាច់មកទៅជាចេញតយងចេកមកបែបនេះ ប្លែកណាស់បងប្អូននេះហើយនេះ ពេលចេកគេកាប់មកវាមិនដុះដើមចេះមកហើយបានវាចេញតយងផ្លែមកម្សាទៀតអានេះអត់មានចេញដើមទេវាចេញតយងមក អូលោកឲ្យលោកធ្លាប់តែមកឃើញអីប្លែកដែរឥឡូវនេះឃើញចេកនេះប្លែកណាស់បងប្អូន បងប្អូនមើល ខ្ញុំធ្លាប់តែឃើញដើមអីផ្សេងប្លែកថ្ងៃមុនខ្ញុំធ្លាប់ថតចេកមួយទៀតឥឡូវនេះមកជួបចេកនេះប្លែកមែនទែននេះបងប្អូនមើលចេកដែលគេកាប់ចោលអត់មានដើមទៀតទេមកកណាត់ពិតហើយបែរជាមានតយងមានផ្លែនេះបងប្អូនមើលហើយនេះផ្លែនេះមកឆ្ងាញ់មកហេលិនចូលមកនេះមើលហេលិនចង់ដឹងតិចចេកនេះមិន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 បើផ្លែមកនៅអញ្ចឹងវិញហើយពូកាប់ដើមចោលហើយ សម័យខ្ញុំឃើញចឹងដែរ ជួបជួបនៅពេលណាចេកនេះ ខ្ញុំមកកាប់លឹកចេកវិចនំសម័យ អូមកកាប់លឹកចេកវិចនំម្សិលមិញជាដំបូងអញ្ញាតគ្រប់នេះមានសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះប្លែកខ្ញុំនាំបងប្អូនមកមើលចេកនេះបងប្អូននេះចេកនេះគឺជាចេកដែលគេកាប់ដើមចោលក៏ប៉ុន្តែផ្លែឲ្យមានតយងចេញមកបងប្អូនមើលបាទតយងចេកហ្នឹងគឺចេញមកគឺមានផ្លែមានអីតែម្ដងហើយចេកនេះតាមតែខ្ញុំដឹងគឺជាប្រភេទចេកណាំវ៉ាបងប្អូនទាំងអស់គ្នាអានេះចេកណាំវ៉ាណាហេលេនណាបាទបងប្អូនបងប្អូនប្លែកមែនទេនេះបងប្អូនមកមើលសូមបងប្អូនមកមើលឲ្យគៀកបន្តិចហើយនេះដើមបងប្អូនមកមើលដើម មិនខ្លាញ់ខ្លាយមិនកាត់ដាក់អីណាអត់ទេ អូនេះដើមនេះគឺគេកាប់ដាច់ប៉ុណ្ណេះហ៎បងប្អូនកាប់ដាច់ប៉ិតហើយដែលដើមនេះដាច់បន្ទាប់ពីដាច់មកទៅជាចេញតយងចេកមកបែបនេះ ប្លែកណាស់បងប្អូននេះហើយនេះ ពេលចេកគេកាប់មកវាមិនដុះដើមចេះមកហើយបានវាចេញតយងផ្លែមកម្សាទៀតអានេះអត់មានចេញដើមទេវាចេញតយងមក អូនេះប្លែកមែនតើចេកធម្មតាមុននឹងចេញតយងចេញផ្លែវាត្រូវដុះដើមដុះអីមកដល់ពេលចេកនេះកាប់ដើមបាក់ហើយបែរជាចេញតយងយកមកហើយតយងនេះផ្លែទេបងប្អូនមើលនេះនេះផ្លែនេះផ្លែបាទមិនតិចស្និតទេណាឥឡូវខ្ញុំរាប់សិនចាំមើលប្រហែលស្និតបាទចេកនេះប្រហែលស្និតបងប្អូនបាទមួយស្និតពីរស្និតបីស្និតអេ6 7ស្និតតែបងប្អូននេះហើយនេះបងប្អូនមើលនេះ បាទហើយតយងចេញមកប្លែកខ្លាំងមែនទែនតយងនៅពីក្រោយទៀតបាទពីក្រោមនេះបាទហើយចេកនៅពីលើហើយចេកនេះហូបបានអីបានធម្មតាបងប្អូនមិនមែនចេក AI ហើយក៏មិនមែនចេកជ័រដែរបងប្អូនឥឡូវមកមើលដើមបងប្អូននេះដើមដែលគេកាប់ចោលនេះគឺវាដាច់មកកណាត់បាត់ទៅហើយនេះដាច់ឡើងអាលួយវល់វាបែរជាចេញតយងរហូតធ្លាក់មកគឺមកចេញផ្លែចេកនៅពីក្រោមនេះវិញនេះគឺជារឿងអភូតហេតុក៏ដូចជារឿងចម្លែកមួយជាច្រើននៅប្រទេសកម្ពុជារបស់យើង បងប្អូនខ្លះគាត់ថាអាហ្នឹងវាជារឿងសាមញ្ញទេបើដោយសារយើងមិនដែលឃើញអ្នកធ្លាប់ឃើញគាត់ថារឿងសាមញ្ញតែសម្រាប់អ្នកមិនដែលឃើញប្រកាសជាប្លែកដូចចេកដែលខ្ញុំធ្លាប់បានថតពីមុនមកកម្ពស់ត្រឹមតែ1ម៉ែត្រ1ម៉ែត្រជាងទេមានផ្លែតែចេកហ្នឹងគេអត់ញ៉ាំទេអានេះជារឿងចម្លែកមួយដែរហើយបងប្អូនខ្លះគាត់គិតថាអានេះជារឿងអបិយជំនឿអញ្ចឹងទៅគាត់គោរពគាត់ដុតធូបដុតអីជាការគោរពដែលស្នើសុំទៅអានេះជាតាមអបិយជំនឿរបស់បងប្អូនរៀងៗខ្លួនទេតែសម្រាប់ខ្ញុំគ្រាន់តែជាអ្វីដែលចម្លែកខ្ញុំត្រូវថតបង្ហាញបងប្អូនដើម្បីបងប្អូនបានឃើញកុំឲ្យថាវាមិនដែលមានចេកណាកាប់ដាច់មកកណាត់ដើមហើយ បែរជាមានតយងដោះចេញមកហើយបែកផ្លែបែកអីបែបនេះហើយបើនិយាយពីតយងប្រហែលជាមួយមួយដៃពេញបងប្អូននេះមកមើលគៀកហើយតយងរបស់យើងនេះនេះនេះតយងក្រហមនៅចុងហ្នឹងបងប្អូននេះមិនមែនចេក AI ហើយក៏មិនមែនចេកជ័រដែរនេះគ្រាន់តែជារឿងមួយចម្លែកដែលខ្ញុំជួបទេអញ្ចឹងខ្ញុំបង្ហាញប្រាប់បងប្អូនទេមិនមែនជាការបំផុសបំផុលឬក៏អបិយជំនឿទេនេះនេះមកមើលនេះអូនេះនេះបងប្អូននេះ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 ប្លែកនេះបងប្អូនឃើញទេដោះចេញពីបាប់កដាលដើមចេកហ្នឹងមកហើយចេញជាតយងចេកតែម្ដងហើយ សួរតែដើមមានអត់ដើមគេកាប់ដាច់មកកណាត់បាត់ហើយ មកចេញជាតយងបែបនេះអូបាទមិនមែនយកមកដាក់ទេនេះគឺចម្លែកមែនតើហើយចេកនេះគឺស្ថិតនៅក្នុងទឹកដីខេត្តបាត់ដំបងនៅស្រុកមោងឫស្សីហើយភូមិអីឃុំអីខ្ញុំអត់ចាំច្បាស់ទេដោយសារខ្ញុំមកធ្វើបុណ្យនៅភ្ជុំខែនេះហើយនេះគឺជាដីចំការរបស់លោកគ្រូមួយរូបដែលដីចំការនេះគឺមានបាទដូចជាប្រភេទចេកប្រភេទក្រូចប្រភេទដំណាំផ្សេងផ្សេងរួមជាមួយនឹងល្ហុងហើយមានដំណាំគ្រប់សពនៅលើដីប្រកបនេះដោយសារតែប្លែកពេកខ្ញុំក៏ មកថតបង្ហាញបងប្អូនទាំងអស់គ្នាអានេះវាគ្រាន់តែជាការបង្ហាញទេបើសិនជាបងប្អូនគិតថាអឺគោរពឬក៏បាទប្រតិបត្តិអីអាហ្នឹងជាសិទ្ធិរបស់បងប្អូនខ្ញុំគ្រាន់តែមានជាការបង្ហាញទេមិនមែនចង់បង្ហាញថាអានេះត្រូវតែគោរពត្រូវតែអីទេអ្នកខ្លះក៏ដោះអញ្ចឹងមកតែជែកធំល្អគេយកស្ងោស៊ីអញ្ចឹងទៅយកស្ងោហូបយកធ្វើផ្អែមអញ្ចឹងទៅនេះជាការគោរពហើយប្លែកខ្លាំងបងប្អូនទាំងអស់គ្នាអញ្ចឹងវីដេអូនេះអត់មានអីទេមានតែប៉ុណ្្នឹងគ្រាន់ចង់បង្ហាញបងប្អូនថានៅបាទស្រុកយើងក៏មានរឿងប្លែកៗខ្លះដែរពាក់ព័ន្ធនឹងដំណាំក៏ដូចជារុក្ខជាតិ អញ្ចឹងបងប្អូនដែលមិនដែលឃើញក៏មើលលេងកំសាន្តទៅហើយបងប្អូនធ្លាប់ឃើញហើយក៏អាចចូលរួមចែកម្លែកនៅចំណេះដឹងខ្លះៗមិនមានជាការបង្ហាញដើម្បីអបិយជំនឿអីទេអរគុណច្រើនសម្រាប់ខ្ញុំបាទ VJ តាជួបគ្នានៅវីដេអូក្រោយបន្តទៀតជំរាបលាបាយបាយ។